ទៅមុខយើងនឹងលែងនៅជាមួយគ្នាហើយកុំភ្លេចខ្ញុំអីខ្ញុំមិនភ្លេចទេអាហេគេទៅញ៉ាំបាយអស់ហើយមិនបាននៅតែក្នុងថ្នាក់ទៀតមិនទៅទេឪពុកម្ដាយខ្ញុំលែងលះគ្នាហើយខ្ញុំត្រូវផ្លាស់ទៅរៀននៅសាលាផ្សេងហើយនេះខ្ញុំចង់ចង់ទៅណាមិនទាន់ដឹងទេត្រូវហើយកុំនឹកខ្ញុំអីណាអីហើយលោកម៉ាមិនបានជាលោកខ្ញុំនឹងផ្លាស់ទៅសាលាទី2នៅក្បែរនោះហើយម្ដាយខ្ញុំទៅបើកតូបលក់បាយឆាតើអ្នកចង់សាក់ភ្លក់មើលទេអាហាប្រអូបណាស់អឹមជំនាញរបស់នាងកាន់តែអស្ចារ្យទៅទៀតឃ្លានហើយបើឯងចូលចិត្តពេលក្រោយនឹងធ្វើឲ្យញឹកញាប់តាច់តឹងតឹងតឹងខ្ញុំនឹងទៅសៀងហៃហើយចុះឯងវិញសូមមើលខ្ញុំផងខ្ញុំជាប់លេខទៀតត្រូវរៀនម្ដងទៀតមិនអីទេរៀនម្ដងទៀតមួយឆ្នាំយើងនឹងទៅសៀងហៃជាមួយគ្នាខ្ញុំប្រាប់អ្នកសៀងហៃស្អាតណាស់អាហារដល់ពេលនោះយើងនឹងទៅកូឡាំងយីមុនគេណាត្រូវតែតាក់ទងគ្នាជានិច្ចកុំភ្លេចខ្ញុំណាកំពុងធ្វើអ្វីចាំមិត្តរួមបន្ទប់ទៅញ៉ាំបាយជាមួយគ្នាហេតុអ្នកណាអ្នកណាស្រីម្នាក់នោះគឺអ្នកណានៅផ្ទះត្រជាក់ខ្លាំងណាស់តើអ្នកនឹកខ្ញុំទេអូយនឹកអត់ហា